សូមជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមកបង្ហាញពីផលិតផល Makita ជាប្រភេទ motor បូងតលីប្រើថ្ម 12V មានលេខកូដ CL117 ចាអញ្ចឹងសូមបងប្អូនមកទស្សនាទាំងអស់គ្នាថានៅពេលដែលប្រើប្រាស់មានកម្លាំងបែបណាតោះអានេះកន្លែងតង់តាក់បិទកន្លែងនេះកង់តាក់បើកមានកម្លាំងខ្សោយកដាលហើយនិងខ្លាំងលេខ1ខ្សោយលេខ2កដាលលេខ3ខ្លាំងចាអញ្ចឹងខ្ញុំដាក់លេខកដាលនេះលេខខ្លាំងបូមលើព្រំឬមួយក៏បូមលើសាឡុងដែលយើងមានកំតិចធូលីនៅលើសាឡុងអញ្ចឹងយើងធ្វើការផ្លាស់ប្ដូរនេះជាកន្លែងកុងតាក់ដែលផ្លាស់ប្ដូរដងចាយើងគ្រាន់តែធ្វើការកាច់កន្លែងហ្នឹងទៅយើងអាចដកបានអញ្ចឹងយើងដោះកន្លែងដងខ្លីនេះសម្រាប់យើងបូមកន្លែងក្លៀតដែលមានកំតិចនៅចុះលើព្រំលើមួយក៏លើសាឡុងយើងណាបងប្អូនចាអញ្ចឹងមកសាកទាំងអស់គ្នាសម្អាតវានៅនេះកន្លែងទុកធូលីចាមិញខ្ញុំធ្វើការសម្អាតមិញគឺមានធូលីបែបនេះមានកំតិចដីធូលីដែលទូយើងល្អិតយើងមើលអត់ឃើញនៅពេលដែលយើងធ្វើការបូមទៅមិនដឹងថាកំតិចហ្នឹងវាតិចជាច្រើនចាមកតែសក់ចាអញ្ចឹង
នៅពេលយើងសម្អាតរួចយើងត្រូវការសម្អាតម៉ូទ័របានដូចគ្នាដែរចាសម្អាតហើយយើងទុកដាក់ស្រួលបួតទៅយើងដោតថ្មនៅពេលដែលយើងត្រូវការប្រើយើងយកមកប្រើជាធម្មតាចាគឺខាងប្អូនមាន3ពណ៌ចាជាប្រភេទប៉ាថ្ម12វ៉ុលផ្ទុកកម្លាំង2អាំពែចាអញ្ចឹងសូមបងប្អូនអាចធ្វើការជ្រើសរើសតាមតម្រូវការពណ៌ដែលបងប្អូនចូលចិត្តចាមាន3ពណ៌ហ្នឹងចាមានពណ៌ខៀវពណ៌បៃតងពណ៌ស្វាយចាជាប្រភេទពណ៌ដែលពេញនិយមទាំងអស់ចាសូមថ្លែងអំណរអគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលរួមទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់សូមអរគុណសូមជម្រាបលា